មុនមាសនាំសំណាងបាទសូមគោរពជម្រាបសួរពុកម៉ែមីមីបងប្អូនទាំងអស់គ្នាបាទហើយសម្រាប់ថ្ងៃទី28ខែ1នេះមុនមាសក៏បានធ្វើការពំនាំនៅតម្រុយលេខឆ្នោតយួនសម្រាប់យកមកធ្វើការចែកជូនទៅកាន់បងប្អូនដែលតែងតែនិយមគ្រប់គ្រងនិងនឹងតែងតែយកទៅធ្វើការផ្សងសំណាងទាំងអស់គ្នាដើម្បីទទួលបាននូវលាភសំណាងចឹងបងប្អូនពុកម៉ែមីមីយើងចូលទៅកាន់តម្រុយសម្រាប់ថ្ងៃទី28តែម្ដងសម្រាប់ម៉ោង10កន្លះសម្រាប់ម៉ោង10កន្លះអ្នកទាំងអស់គ្នាសូមធ្វើការលេងខ្ទង់5និងលេងខ្ទង់7បាទសម្រាប់ខ្ទង់7យើងលេង7គាត់71ត្រេ A B C D បាទហើយចំណែកខ្ទង់5វិញយើងយក58 59សម្រាប់ម៉ោង1កន្លះឆ្នោតយួនថ្មីនិងឆ្នោតយួនចាស់ម៉ោង4កន្លះបាទបងប្អូនម៉ែមេងដែលចាក់ឆ្នោតដែលត្រូវជំពាក់មេឬក៏ចាក់ឆ្នោតជាមួយគ្រូផ្សេងអត់សមប្រកបបងប្អូនអាចធ្វើការលេងជាមួយខ្ញុំបាទបានគឺខ្ញុំមានលេខល្អពិសេសតែម្ដងគឺលេខច្បាស់តែម្ដងដើម្បីចែកជូនទៅកាន់ពួកម៉ែមេងហើយសេវាវិញត្រឹមតែ50000រៀលទេបងប្អូនយកលេខទៅលេងត្រូវហើយបានយកសេវាតាមក្រោយអញ្ចឹងបងប្អូនទាំងអស់គ្នាអាចសុំបានទាំងអស់គ្នាបានសម្រាប់ម៉ោង6កន្លះវិញអ្នកទាំងអស់គ្នាសូមធ្វើការលេងខ្ទង់0និងសូមធ្វើការលេងមួយខ្ទង់ទៀតគឺសូមធ្វើការលេងខ្ទង់10បាទចំពោះខ្ទង់0សូមលេង07 08ហើយចំណែកខ្ទង់10យើងយក10គាត់និង11ដើម្បីបុកនៅពោ A B C D អញ្ចឹងសម្រាប់ថ្ងៃទី28ឆ្នោតយួនថ្ងៃនេះក៏ខ្ញុំបាទមានតែប៉ុណ្្នឹងទេក៏សូមអរគុណនិងជូនពរពុកម៉ាស់មីមីបងប្អូនសំណាងល្អទាំងអស់គ្នាសូមគោរព